យើងមកខេត្តព្រៃវែងរបស់យើងវិញម្ដងបាទគឺថាឈ្មួញចាក់ដីរំលោភយកចំណីផ្លូវនិងស្ទឹងដោយអះអាងថាបានទិញពីអភិបាលស្រុកពារាំងនៅក្នុងបាទតម្លៃនេះជាង 10,000 ដុល្លារពលរដ្ឋនៅក្នុងភូមិជ្រៃឃុំរៀបស្រុកពារាំងខេត្តព្រៃវែងបំរុងផ្ទុះការតវ៉ាមួយបន្ទាប់អំពីបាទគឺមាននីតុនជាថៅកែខារ៉ាអូខេម្នាក់បានជួលគ្រឿងចាក់មកចាក់ដីរំលោភយកដីចំណីផ្លូវសាធារណៈមាត់អូនៅជាប់ព្រំខាងជើងគុលស្ពានជ្រៃដោយសំអាងថាខ្លួនបានទិញដីនេះពីលោកអ៊ុំវ៉ាន់ធឿនអភិបាលរងស្រុកពារាំងនៅក្នុងតម្លៃជាង 10,000 ដុល្លារលោកសៀងហុងជាពលរដ្ឋដែលរស់នៅក្បែរនោះបានឲ្យដឹងថាដីដែលគេកំពុងរំលោភយកនោះគឺពិតជាដីសាធារណៈពិតប្រាកដមែនតែបានផ្អាកចាក់រយៈពេល3ថ្ងៃហើយពីព្រោះមេឃភ្លៀងដែលតាំងពីបាក់ដីចូលស្ទឹងទៀតហើយទង្វើបែបនេះធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿលើអាជ្ញាធរពីព្រោះមានលោកអភិបាលរងស្រុកម្នាក់បានគប់គិតគ្នាជាមួយនឹងអតីតស្មៀនឃុំរៀបនៅក្នុងការទិញលក់ដីសាធារណៈរួចលក់បន្តទៅឲ្យថៅកែការ៉ាអូខេឈ្មោះថាណានដែលគេចាក់ដីនៅក្នុងគោលបំណងពង្រីកកន្លែងលក់ស៊ុបនិងសាច់អាំងនៅមាត់ទឹកប្រភពដដែលបានបញ្ជាក់ថាដីនេះគឺលោកក៏បានបរិច្ចាគចំនួន4ម៉ែត្រផងដែរក្រោយពេលដែលលោកអ៊ុំវ៉ាន់ធឿនជាអភិបាលរងស្រុកពារាំងប្តឹងលោកចំនួន2លើកលោកបន្តថាដំងឡើយលោកខំអតីតស្មៀនខំរៀបគឺពុំមានដីនៅជាប់កន្លែងនោះទេដែលឈ្មោះនេះឃើញដីរាប់ទំនេរក៏លួចធ្វើលិខិតកាន់កាប់ក្រោយមកទៀតក៏បានលក់បន្តទៅឲ្យឈ្មោះថាអ៊ុំវ៉ាន់ធឿនអភិបាលរងស្រុកពារាំងពលគឺនៅពេលថ្មីៗនេះលោកអភិបាលរងស្រុកបានលក់ដីនោះបន្តទៅឲ្យឈ្មោះថាណានដែលជាថៅកែខារ៉ាអូខេជំនួសមករាហើយថៅកែរូបនោះបានជួលគ្រឿងចាក់មកចាក់ដីបាទគឺលោបយកបាទរំលោភយកចំណីផ្លូវនិងរំលោភចូលទៅក្នុងមាត់ស្ទឹងបាទគឺម៉ាលិចទៀតផងជាហេតុធ្វើឲ្យប្រជាពលរដ្ឋបានមានការរិះគន់គ្រប់គ្រប់គ្នាថាដោយខ្លាចគេធ្វើកន្លែងលក់ដូរបាទស្អុយទឹកគោក្របីផឹកនិងបាត់ចរន្តបាទចរន្តទឹកសម្រាប់បូមដាក់ស្រូវដែលនៅជុំវិញក៏ប៉ុន្តែទោះបីជាយ៉ាងណាប្រជាពលរដ្ឋខ្សឹបខ្សៀវពីមាត់មួយទៅមាត់មួយតែប៉ុណ្ណោះលោកជារុនមេភូមិព្រៃបាទមេភូមិជ្រៃបានឲ្យដឹងថានោះគឺពីមុនមកជាដីសាធារណៈប៉ុន្តែអំឡុងឆ្នាំ2008លោកខំជាស្មៀនខំបានធ្វើប្លង់កាន់កាប់ហើយលោកជាមេភូមិក៏ចុះហត្ថលេខាផងដែរដោយខាងជើងទល់នឹងឈ្មោះថាឃ្លាំងយ៉យខាងកើតទល់នឹងផ្លូវខាងត្បូងទល់នឹងចំណីផ្លូវហើយខាងលិចទល់នឹងអូររំលេចលោកសិតសៀមអនុភូមិជ្រៃបានឲ្យដឹងថាការដែលឈ្មួញយកចាក់ដីរំលោភយកដីអូបែបនេះគឺធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងភូមិមានការរិះគន់ពលគឺបើនៅតែចាក់ដីទៀតប្រជាពលរដ្ឋនឹងផ្ទុះការតវ៉ាជាក់ជាមិនខានបាទលោកលឹងស្រីបាទលោកលឹងស្រីបាទមេឃុំរៀបបានឲ្យដឹងថារឿងដីនោះគឺជារឿងមិនច្បាស់លាស់ដែរតែជាដីរបស់ឈ្មោះថាអ៊ុំវ៉ាន់ធឿនទិញអំពីគេចំណែករឿងចាក់ដីនោះប្រហែលជាមានការអនុញ្ញាតពីស្រុកហើយហើយចំពោះលោកហ៊ីធួអភិបាលរងស្រុកពារាំងបានដឹងថានេះគឺជារឿងចាស់ទេរីឯលោកអ៊ុំវ៉ាន់ធឿនមិនអាចសុំការបំភ្លឺបានទេព្រោះទូរស័ព្ទចូលហើយមិនមានអ្នកទទួលលោកណានជាអ្នកទិញដីបានដឹងថាខ្លួនពិតជាបានទិញដីនោះតម្លៃជាង 10,000 ដុល្លារអំពីលោកអ៊ុំវ៉ាន់ធឿនអភិបាលរងស្រុកពារាំងមែនដែលមានឯកសារត្រឹមត្រូវដោយឡែកលោកអ៊ុនសុធាប្រធានមន្ទីរសាធារណការខេត្តព្រៃវែងបានដឹងនៅរសៀលថ្ងៃទី12តុលានេះថារឿងចាក់ដីខាងស្រុកគេបានឃាត់ហើយមិនអោយចាក់ទៀតទេបាទនេះរឿងពាក់ព័ន្ធជាមួយនឹងបញ្ហាស្មុគស្មាញដែរត្រង់យ៉ាងម៉េចគឺមានការចាក់ដីទៅលើចំណីផ្លូវឬក៏ចំណីស្ទឹងបាទនោះដែលយើងឃើញរូបភាពនៅជាប់ជាមួយនឹងស្ពាននេះឯង
ហើយដីនេះវាមានបញ្ហាត្រង់ថាជាចន្លោះប្រហោងបាទគ្រប់គ្នាសិតតែបានឃើញហើយមិនមែនជាការចោតប្រកាន់ទេគ្រាន់តែជាការឃើញជាក់ស្ដែងតែម្ដងជាចន្លោះប្រហោងរបស់អាជ្ញាធរចា៎យ៉ាងម៉េចបានថាជាចន្លោះប្រហោងរបស់អាជ្ញាធរមិនអាជ្ញាធរឥឡូវនេះទេអាជ្ញាធរជំនាន់មុនអាជ្ញាធរ2008ត្រង់យ៉ាងម៉េចបញ្ហាសំខាន់ត្រង់ថាដីនឹងវាមានប្លង់ទៅទៀតដីចំណីផ្លូវសាធារណៈមានប្លង់សម្រាប់កម្មសិទ្ធិឯកជនសំណួរសួរថាតើសកម្មភាពនឹងត្រូវច្បាប់ដែរឬអត់បើថាមានប្លង់អានឹងវាត្រូវតែត្រូវច្បាប់ប៉ុន្តែប្លង់ចេញលើដីសាធារណៈអានឹងគិតអត់មិនវិញអានេះជារឿងមួយដែលយើងបានមើលឃើញថាប្រជាពលរដ្ឋអាចដាក់ពាក្យបណ្ដឹងប្រសិនជាចង់ជជែកឬក៏ចង់វែងញែកទៅលើដីនេះគឺដាក់ពាក្យបណ្ដឹងទៅបាទមន្ទីរឬក៏បើអាចទេការិយាល័យរៀបចំដែនដីនគររដ្ឋកម្មនិងសូរិយោដីស្រុកដើម្បីឲ្យភាគីនឹងគិតគូរមើលថាតើដីនឹងយ៉ាងម៉េចប្លង់នឹងមុខភាពប្លង់នឹងវិញឬយ៉ាងម៉េចចា៎ពីព្រោះតែដំបូងឡើយបញ្ហាគឺស្មៀនគាត់ឃើញដីនឹងទន្លេដល់ពេលឃើញដីនឹងទន្លេគាត់ចង់បានឯកសារស្របច្បាប់គាត់ទៅរត់ការឯកសារឲ្យស្មៀននៃមេភូមិគ្នាឯងចា៎បាទអញ្ចឹងសុំសញ្ញេមេភូមិសញ្ញេភ្លាមចាចូលលក្ខណៈយោញាគៀតច្បាប់ហ្នឹងណាបាទបញ្ជាក់ថាដីហ្នឹងជាដីរបស់គាត់អីចឹងទៅដែលធ្លាប់កាន់កាប់និងអាស្រ័យផលចឹងទៅអញ្ចឹងនៅពេលដែលបញ្ជាក់ថាដីគាត់កាន់កាប់និងអាស្រ័យផលរួញឯកសារនឹងទៅខាងលើទៅខាងលើនោះដូចចិត្តទៀតចាអត់បានពិនិត្យទៅលើស្ថានភាពជាក់ស្ដែងដីហ្នឹងយ៉ាងម៉េចទេឃើញតែឯកសារមកធ្វើប្លង់ភ្លាមដល់តែបានប្លង់លើដីសាធារណៈឃើញទេអានេះជារឿងមួយដែលយើងឃើញថាជាករណីប្លែកមួយទៀតដែលកន្លងមកយើងឃើញតែមានការរំលោភដីធ្លីឬក៏មានការអីផ្សេងតាមរយៈការលុយកក់តែអាចដែរឃើញចេញប្លង់លើដីសាធារណៈចឹងទេចាអាចថាជ្រៀតឱកាសនៅក្នុងដូចនៅតាមបណ្ដាខេត្តអត់មានអ្នកណាគេដេញដោលអីចឹងបាទអត់ស្អីដេញដោលបាទដល់ពេលអញ្ចឹងទៅយកដីសាធារណៈទៅធ្វើជាដីដែលមានប្លង់បាត់អញ្ចឹងវាទៅជាដីឯកជនបាត់ទៅហើយអញ្ចឹងសាច់រឿងនេះប្រជាពលរដ្ឋលោកអត់ពេញចិត្តទេហើយក៏លោកអត់សុខចិត្តដែរចំពោះការដែលធ្វើសកម្មភាពបែបនេះអញ្ចឹងឧទាហរណ៍ថាករណីហ្នឹងតែមានមួយមានពីរហើយបើមិនយើងអត់ចាត់ការអញ្ចឹងករណីនឹងវាមិនបន្តទៅទៀតហើយអ្នករងគ្រោះយើងជឿជាក់ថាអ្នកទិញដីបន្តពីគេនឹងក៏រងគ្រោះដែរបាទពួកអីគាត់អត់ដឹងថាអត់ចាំបាច់ខ្វល់ថាដីនឹងសាធារណៈមិនសាធារណៈព្រោះគាត់មានប្លង់ចាដោយសារតែគាត់ប្រើតែមើលថាមានប្លង់មិនដឹងថាស្របច្បាប់អីបាទតែស្របច្បាប់ហើយដល់ពេលអញ្ចឹងគាត់ថាគាត់ធ្វើកន្លែងលើទឹកនឹងបណ្ដោយទៅចាទីតាំងដូចល្អដែរណាបាទបែរទឹកក្បែរអីបាទសុំចិត្តអាជ្ញាធរបើសិនជាខាងថ្នាក់លើលោកបានដឹងឬក៏លោកបានឮនៅករណីនេះជាពិសេសនៅខាងមន្ទីរបាទសាធារណៈសំទោសមន្ទីររៀបចំដែនដីបាទនគរបាលនិងសំណង់បាទគាត់បានដឹងរឿងនេះគឺសូមជួយចាត់វិធានការផងចំពោះសកម្មភាពបែបនេះកុំឲ្យមានការដែលប្រើទួលនីតិនិងអំណាចសាធារណៈចាសចាក់តិចទៅនៅខាងណាវិញដែរមិញនៅព្រៃវែងចានៅព្រៃវែងណាដើម្បីកុំឲ្យអញ្ចឹងដើម្បីធ្វើឲ្យប្រជាពលរដ្ឋនឹងលោកមានការសុខចិត្តនិងការគាំទ្រទាំងអស់គ្នាពួកខាងស្រុកក៏អត់គាំទ្រដែរឥឡូវប្រឈប់ការចាក់ដីនឹងហើយណាអញ្ចឹងសង្ឃឹមគ្រប់ភាគីចូលរួមដោះស្រាយបញ្ហានេះគិតអ្វីចំពោះការចេញប្លង់ទៅលើដីសាធារណៈនេះបាទ